ចាំប្រហែលជា10នាទីហើយក៏ឲ្យក្មេងៗពីរនាក់ជិះមកមើលហើយមកមើលបាត់សោផ្ទះបាត់បាត់អីអស់ហើយចា វាចំហមកហើយបាត់សោចាក់ ក៏ខាកាមេរ៉ាថយក្រោយឃើញវាយកបាត់អីហ្នឹង ប្រហែលមួយនាទីបានតែមិនដឹង ប្រហែលជា20នាទីហ្នឹង 20នាទី 20នាទី5គ្រឿងប៉ុន្តែវាអស់ពីរ នេះបន្ទប់ជួលឬមួយក៏មិនបង កន្លែងស្នាក់នៅសិស្សគាត់រៀននៅហ្នឹង សិស្សរៀននៅហ្នឹង ចារដងគាត់ប្រយ័ត្នគាត់ចាក់សោចាអីសានហ្នឹងគាត់ចាក់សោក ជិះម៉ូតូហ្នឹងពេលវាធ្វើសកម្មភាពហើយបដាទៅហ្មង បាទហ្នឹងហើយបង ខ្ញុំក៏គាត់ថាអឺកូនសិស្សមិនចូលអត់ចាក់សោអញ្ចឹង បាទ ខ្ញុំក៏ឆាតចូលគោរពឆាតចូលគោរពប្រហែលជា10នាទីអត់ឃើញបាត់ទៀតក៏សង្ស័យសង្ស័យខ្ញុំឲ្យកូនសិស្សដែលអង្គុយលេងមួយខ្ញុំហ្នឹងអូនឯងទៅផ្ទះទៅទៅមើលមើលបិទទ្វារបិទអីពីណាគេបើកទ្វារអញ្ចឹងណាពេលគាត់មកដល់គាត់ខលមកខ្ញុំថាអ្នកគ្រូអត់ឃើញសោឃើញអីទេទ្វារចំហបាត់សោបាត់អីអស់ហើយអញ្ចឹងខ្ញុំក៏ភ័យខ្ញុំចាប់ផ្ដើមឆែកកាមេរ៉ា បាទ មើលថយក្រោយទៅក៏ឃើញពួកវាកំពុងធ្វើសកម្មភាពហ៎តែដឹងតែវាចូលម្ដងម្នាក់ម្ដងម្នាក់អស់ម៉ូតូម្នាក់មួយវាយកបានតែពីរឯងម៉ូតូ5គ្រឿង បាទកូនសិស្សអ្នកគ្រូឡើងសិនតឡើងមកពីខេត្តទេ គាត់សិតឡើងមកពីខេត្តពេលឆែកទៅវាយកបាត់អីដល់ពេលអញ្ចឹងភ័យភ័យឡើងញ័រខ្លួនណោះ បាទ គាត់ទៅប្តឹងបលិសភ្លាមភ្លាមឲ្យគេជួយឲ្យអីហើយឲ្យសិស្សជីកដេញតាមដេញអីសួរគេទៅគេថាឃើញបដើដល់ក្រាស់សាំងខាងមុខហើយវាប្រឆេះទៅហ្មង គឺម៉ូតូដែលបាត់ហ្នឹងคลิกហើយនឹងស្កូពី ផ្លេចនឹងស្កូពី នេះបងអឺឃើញម៉ូតូនៅនោះបង ចាប់បានហើយអ្នកគ្រូអ្នកគ្រូឡើងទីតូ តម្លាក់ location ខ្ញុំតិច អត់តម្លាក់ location មកចាប់បានហ្នឹងណា អឺនៅនៅចិត្តស្ទឹងទេបង អូឃើញហើយឃើញអត់តម្លាក់ location មក គ្រប់នេះជំរាបសួរប្រិយមិត្តទូទាំងជនជាទីគោរពនៅគណៈវេលាម៉ោងប្រមាណជាង3ហើយទៀតភ្លឺឈានចូលថ្ងៃទី30ខែឧសភាឆ្នាំ2026ខ្ញុំបាទផាណាក្រុមការងារកំពុងធ្វើតលេការដែលស្ថិតនៅក្នុងមូលដ្ឋានសង្កាត់បឹងទពនទី1ខណ្ឌមានជ័យទីធានីភ្នំពេញដល់មុននេះបន្តិចគឺទទួលបានព័ត៌មានមួយដោយមានករណីមានជនសង្ស័យចំនួន3ទៅ4នាក់បានធ្វើសកម្មភាពគាស់ទ្វារយកម៉ូតូអស់ចំនួន2គ្រឿងរួចក៏រត់ជិះរត់គេចខ្លួនបាត់សមោឥឡូវនេះយើងសាកសួរអ្នកគ្រូដែលជាអ្នកបង្រៀននៅក្នុងសាលាការ៉េខាងលើនេះផងដែរបងស្រីមិញបាត់ទេគេម៉ូតូគេម៉ូតូคลิกមួយស្កូពីមួយទុកកន្លែងណាបានបាត់មិញ ទុកនៅខាងក្នុងហ្មង ទុកណាក្នុងបានចាក់សោកទេអត់ទេ វាគាស់ទ្វារហ្នឹងហ្មងចាហើយម៉ូតូនៅហ្នឹង តែ ទាំងអស់ នេះវាលោតនេះ បាទប្រហែលគ្រឿងមកមិញ ម៉ូតូវាយកអស់ពីរម៉ូតូនៅហ្នឹង4ក៏5 តោហ្នឹង5គ្រឿងវា 5គ្រឿងវាប្រឹងយកទាំងអស់ប៉ុន្តែ ជនសង្ស័យប៉ុន្មាននាក់ ជាប់ដូចជា4នាក់ 4នាក់មានកាមេរ៉ាបាត់ទេ មានមាន អូប្រហែលមួយនាទីបានដឹងថាបាត់ម៉ូតូ អាពេលនេះខ្ញុំនឹងអង្គុយលេងអត់តន់គេងឯងវាលោត អូ អាកាមេរ៉ាហ្នឹងមកយើងឆែកភ្លាមណា បាទ ឆែកភ្លាមហ្នឹងខ្ញុំស្មានតែក្មេងៗគាត់ចូលហ៎គាត់ចូលហើយគាត់ភ្លេចបិទទ្វារយើងចេះឆ្ងល់នាំគ្នានិយាយថាអឺពីណាគេបើកទ្វារអត់បិទអីចឹងណាចាំប្រហែលជា10នាទីហើយក៏ឲ្យក្មេងៗពីរនាក់ជិះមកមើលហើយមកមើលបាត់សោផ្ទះបាត់បាត់អីអស់ហើយចា វាចំហមកហើយបាត់សោចាក់ ក៏ខាកាមេរ៉ាថយក្រោយឃើញវាយកបាត់ហើយអឺប្រហែលជា20នាទីហ្នឹង 20នាទី 20នាទីព្រោះពេលវា គ្រឿង 5 5គ្រឿងប៉ុន្តែវាអស់ពីរប៉ុន្តែអាពេលវាអស់ទៅហ្នឹងក៏ទ្វារផ្ទះនៅនោះបើកក៏យើងដឹងដែរប៉ុន្តែស្មានអត់ចាប់អារម្មណ៍ណាស្មានតែគេជីកាត់យប់តាមហ្នឹងអីចឹងណា នេះនេះបន្ទប់ជួលឬមួយក៏មិនបង អូកន្លែងស្នាក់នៅសិស្សគាត់រៀននៅ សិ ហ្នឹង ស្សរៀននៅហ្នឹង ចាសិស្សរៀននៅហ្នឹង គាត់ស្នាក់នៅហ្នឹងគាត់ទុក ចា ម៉ូតូហ្នឹងដែរ ទុកម៉ូតូនៅហ្នឹងហើយរដងគាត់ប្រយ័ត្នគាត់ចាក់សោចាអីសានហ្នឹងគាត់ចាក់សោក ហ្នឹងវាមកដល់សេរីអាហ្នឹងមុនហ្នឹងដល់ពេលឲ្យវាលោតលោតសញ្ញាទៅ ម៉ូតូណាលោតមិញមើលបង នេះបងអាហ្នឹងគាត់ហ្នឹងប៉ះទៅលោតហើយគ្រប់វា ប៉ះទៅលោតហ៎ បាទនេះចាំខ្ញុំឲ្យមើលកាមេរ៉ាសុវត្ថិភាព ជិះម៉ូតូហ្នឹងពេលវាធ្វើសកម្មភាពហើយបដាទៅហ្មង បាទហ្នឹងហើយបងវាបដើទៅដល់ឡៃនោះហើយបានវាធ្វើឲ្យឆេះហើយបានជិះទៅ អូ នេះមកដល់ បាទម៉ូតូគេបងម៉ូតូគេខ្លះ คลิกមួយបងនេះคลิกបាទ បាទហើយគេទៀតបងម៉ូតូ ហើយមួយទៀតស្កូពីបងស្កូ ស្កូពី ពីបាទបាទ បាទចឹងដាក់អន្ទឹមគ្នាហ្នឹង អន្ទឹមគ្នាហ្នឹងបង ឥឡូវឥឡូវជនក្នុងគ្រោះថ្នាក់អស់បង ទៅដាក់ពីបណ្ដឹងអស់ហើយបង ដាក់ពាក្យបណ្ដឹងអស់ហើយ បាទបាទនេះមកនេះនេះម៉ែវាមកដល់នេះហ្នឹងហ្នឹងប៉ះហ្នឹងហើយលោត រត់ដល់ បាទហូតបដ ாய் ហូតទៅបាត់ហ្នឹង អូ ទ្របបាត់មួយគ្រឿងបង ទ្របបាត់មួយគ្រឿង បាទ បាទមិញចាក់សោមើលមើលសោសោដែលវានេះហើយឃើញនៅណាបង សោអត់ដឹងវាយកទៅបោះចោលណាបងម៉េចមើល បោះសោចោលបាត់ហើយ បាទអត់ឃើញរត់ឃើញខ្ញុំមកវិញខ្ញុំចូលមកខ្ទង់ម៉ោង3ជាងហ្នឹងអត់ឃើញសោ មិញនៅនៅនៅក្នុងខាងក្នុងប្រហែលនាក់ អឺនៅច្រើនដែរបងសិស្សហើយជាខ្ទង់ចិន20នាក់ ជិត20នាក់ បាទ អញ្ចឹងខ្ញុំក៏សង្ស័យសង្ស័យខ្ញុំឲ្យកូនសិស្សដែលអង្គុយលេងមួយខ្ញុំហ្នឹងថាអូនឯងទៅផ្ទះទៅទៅមើលមើលបិទទ្វារបិទអីពីណាគេបើកទ្វារអញ្ចឹងណា បាទ ដល់ពេលគាត់មកដល់គាត់ខលមកខ្ញុំថាអ្នកគ្រូអត់ឃើញសោឃើញអីទេទ្វារចំហបាត់សោបាត់អីអស់ហើយអញ្ចឹងខ្ញុំក៏ភ័យខ្ញុំចាប់ផ្ដើមឆែកកាមេរ៉ាមើលថយក្រោយទៅក៏ឃើញពួកវាកំពុងធ្វើសកម្មភាពហ៎យកគ្នាវាឡើងប្រហែលអ្នកបើមិន3ក៏4នាក់ដែរអញ្ចឹងណាចូលប៉ុន្តែចាប៉ុន្តែខាងក្រៅអត់ដឹងប៉ុន្មានអ្នកឯងបងតែដឹងតែវាចូលម្ដងម្នាក់ម្ដងម្នាក់អស់ម៉ូតូម្នាក់មួយ បាទ ប៉ុន្តែអឺវាយកបានតែ2ឯងម៉ូតូ5គ្រឿង បាទ ហើយចាឯ3ទៀតជាប់ ជាប់សោ ជាប់សោជាប់សោកដល់ពេល2ទៀតអត់ជាប់វាអស់យកទៅ កូនសិស្សអ្នកគ្រូឡើងសិនតឡើងមកពីខេត្តទេ គាត់ទៅឡើងមកពីខេត្តកូនសិស្សគាត់ទេមកប្រាប់ថាបាត់សោបាត់អីហ្នឹងហើយដល់ពេលវាលោតភ្លាមហ្នឹងខ្ញុំឆែកមើលប៉ុន្តែឆែកមើលហ្នឹងដល់ពេលវាយកម៉ូតូបាត់អីហ្នឹងយើងលោតភ្លាមយើងមើលឃើញដល់ពេលហ្នឹងបើ ពេលហ្នឹងខ្ញុំចាប់អារម្មណ៍មើលភ្លាមភ្លាមមុនហ្នឹងបន្តិចណាវាលោតឡើងពីរបីដងហ៎ តែបងអត់ ខ្ញុំ បានមើល ឆ្ងល់ថាមិនសោះចូលផ្ទះស្មានហ្នឹងម៉ោង3ជាងអីចឹងណា បាទ ដល់ពេលឆ្ងល់ចឹងក៏ឆែកមើលទៅព្រោះវាលោតឡើងពីរបីដងអត់ចាប់អារម្មណ៍យើងឡើងអង្គុយលេងញ៉ាំអីមួយគ្នាឆែកទៅវាយកបាត់អីដល់ពេលចឹងភ័យភ័យឡើងញ័រខ្លួនណោះ បាទ គាត់ទៅប្តឹងបលិភ្លាមភ្លាមឲ្យគេជួយឲ្យអីហើយឲ្យសិស្សជីដេញតាមដេញអីសួរគេទៅគេថាឃើញបដើដល់ក្រាស់សាំងខាងមុខហើយវាប្រឆេះទៅហ្មង អ្នកគ្រូមានអីសំណូមពរទៅអាដាមជូនរិនដែរអ្នកគ្រូដើម្បីឲ្យបើកធ្វើការបើកការស្រាវជ្រាវឈាន ខ្ញុំ ទៅការ សនំពរឲ្យគាត់ជួយរកម៉ូតូឲ្យកូនសិស្សខ្ញុំផងអញ្ចឹងណាគាត់មកគាត់សិស្សពិបាកហើយខ្ញុំក៏ព្យាយាមដែរព្យាយាមឲ្យក្មេងៗជិះតាមដែរប្រយ័ត្នហើយឲ្យគាត់ប្រយ័ត្នដែរប៉ុន្តែគាត់ប្រហែលដែរ គាត់ចាក់សោក មិនដឹង គាត់ចាក់សោកអត់អីហ្នឹង ចាបើគាត់ចាក់សោកវាអាចនឹងយូរវាប្រើពេលយូរយកដល់ពេលគាត់ចាក់អញ្ចឹងវាយកលឿន គាត់ វាបដើ អូសចេញស្រួលឡើយ ចាពេលភ្លាមភ្លាមហ្នឹងវាវាបដើអាណាបានវាយកអាហ្នឹងសិនណា អឺឃើញម៉ូតូនៅនោះបង ចាប់បានហើយអ្នកគ្រូអ្នកគ្រូឡើងគីតូ តម្លាក់ location ខ្ញុំតិចហ៎ អត់លាក់ location មកចាប់បានហ្នឹងណា អឺនៅនៅចិត្តសឹងទេបង អូឃើញហើយឃើញអត់លាក់ location មកអត់ចាប់ជាប់ជាប់ ខ្ញុំសូមបញ្ជាក់ម្ដងទៀតដោយករណីបាត់ម៉ូតូចំនួន2គ្រឿងនេះគឺសមត្ថកិច្ចបានធ្វើការស្រាវជ្រាវរកម៉ូតូឃើញវិញហើយឥឡូវនេះម្ចាស់ម៉ូតូបានទៅប៉ុស្តិ៍បឹងទពុនទី1ម៉ូតូក៏រកឃើញម៉ូតូចំនួន2គ្រឿងគឺបានរកឃើញហើយសមត្ថកិច្ចគាត់បាននាំជនរងគ្រោះដែលជាអ្នកបាត់ម៉ូតូហ្នឹងគឺទៅប៉ុស្តិ៍ដើម្បីធ្វើការប្រគល់ម៉ូតូទៅឲ្យជនរងគ្រោះវិញបាទពាក់ព័ន្ធខាងលើខាងលើនេះយើងក៏សូមបិទបញ្ចប់នៃការផ្សាយទំនេះរកពីពេជ្រមហោឈុនតារាម8សូមប្រិយមិត្តនិងអតិថិជនសូមអរគុណសូមគោរពលា។